Nè, phở nhóm. จับเหยียบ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 
Chơi chơi má. ក្លាក់គ្នាយូរហើយចាំបាច់យកផ្កាមកធ្វើអីទៀតអ់នេះជាលើកទី1ហើយដែលខ្ញុំមកលេងផ្ទះអ្នកនាងកុំភ្លេចគួសំខ្ញុំផងណាមិនកលោកដឹងថាខ្ញុំជួយចិត្តផ្កានេះមានតែមកពណ៌សុំជើងអង្គុយសិនចុះខ្ញុំទៅផ្លាស់ខោអាវបាទ លោកប្រកាសយកប៉ូលីសស្រីធ្វើជាមិត្តទេខ្ញុំអូចង់តែខ្ញុំខ្លាចប៉ូលីសណាលោកឈប់ធ្វើចោលទៅរឿងអីគួរឲ្យខ្លាចនោះមែនទេតោះអូខេមានទីណាបាទទៅណាដែរស្រាប់តែលោកទៅចុះចង់ទៅណាទៅចុះ ខ្ញុំក៏អញ្ចឹងដែរតែតានាងចាត់ការទៅណាក៏បានដែរខ្ញុំមិនដឹងថាទៅទីណាទេលោកអ่ะមុននឹងឡើងឡានយាយគ្នាចាប់ទៅបាទចាំឡើងឡានទៅខាងឡុងយាយក្រាន់បើជើងមើលកន់បន្តិចណាអឺណែអូនធ្លាប់មកទីនេះញឹកណាស់មែនទេ មកកបងសួរអូនពីបញ្ហានេះកាលពីមុនអូនធ្លាប់មកជាមួយសង្សារអូនសង្សាររបស់អូនជានរណាគេជាអ្នកណាក៏ដោយគ្មានអីតាក់ទងនឹងបងទេហេតុអីទៅព្រោះគេស្លាប់បាត់ទៅហើយតាំងពីគេស្លាប់ទៅអូនមិនដែលស្គាល់បរិសុទ្ធណាទៀតទេបងយល់ហើយបងចង់សួរអីទៀតទេ នេះជាលើកដំបូងហើយដែលបងបានមកដល់ទីនេះណារាល់ថ្ងៃបងនៅជាមួយអ្នកណាតាមធម្មតាបងនៅម្នាក់ឯងអូនមានរឿងចង់និយាយប្រាប់បងអូនមានផ្ទៃពោះបងទុកចិត្តចុះអូនជារក្សាខ្លួនហើយបងទុកចិត្តអូនឯងហើយអូនទៅចាក់ចេញពីបងប្រហែលមួយខែទៅពីរខែទៅណាកន្លែងណា នេះជាការងាររបស់ប៉ូលីសអូនមិនអាចប្រាប់បងបានទេបងក៏បែកពីអូនដែរបងទៅណាបាត់ជើងទូចណែអាម៉ាប់ឯងគិតតែពីញ៉ៃស្រីដៃជើងរឿងអស់ហើយណាមិនគ្រាន់តែរឿងដៃជើងទេគ្រប់កន្លែងរឿងទាំងអស់ណែរឿងកន្លែងណាទីអើកុំសួរច្រើនពេកចាប់ផ្ដើមការងារយើងទៀតទៅឆាប់ឡើងទៅ เอ้ยลูกเลยรบลูกช่วยอ๋อลุยนี่จ้ะอ๋ออ๋อคนบาดอ๋อคนรบนี่ไกลนะมันติงทีอือไอ้ยาวโอ้ยลูกไอ้เตะไอ้ลูกไอ้เตะไอ้เตะบ้านอ๋อไอ้เตะบ้าบ้าบ้า ลูกมันไอ้ตัวเหรอบ่บาดมันไอ้ตีมันไอ้ตีอาลัดไอ้รถตาหน้าก็มันรวยได้
ชาบนอนไปเตะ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 เลื่อนเตะเลื่อนใจเลื่อนไอ้นี่คือเจ้าไปติดหน้าไอ้นี่คือเจ้าเรื่องชาบแล้วไอ้นี่คือเจ้าไม่ต่อว่าเจ้าเลยต่อแต่จะไปยืมเตะเตะเตะเพื่อนคือเจ้าเพื่อนคือเจ้าเหยียบเพื่อนคือเจ้าไอ้นี่เจ้าไอ้นี่เจ้าไอ้นี่เจ้ามาไม่ต่อว่าเจ้าเลยมามาเพื่อนโอ้ยเตียงกลางเพื่อนแหมไม่ยืมเตียงกลางเพื่อนโอ้ยต่อไปเรื่องชาบแล้วโอ้ยมาอย่าไปยืมโจมาโจตื้อแล้วไอ้กรอนบ้าแมนเต้นไอ้คลายครูนพูดจะบริหารนั่นมันใช่ไอ้ติดไอ้นี่จำจะออกจ้าแข่งร้านเลยបើក៏ឯងគ្មានការគួរសមចំពោះភ្ញៀវអញ្ចឹងដោះលែងគេទៅបាទកំភៃអីយើរលាស់ដៃតើកូនចៅរបស់លោកគ្មានការគួរសមចំពោះខ្ញុំបន្តិចទៅអីយ៉ាយ៉ាមកទៅឲ្យលោកឈិនរកស៊ីធូធាទេញ៉ាំរកស៊ីមិនសូវធូធាទេលោកជួយខ្ញុំមែនទេលោកឈិនមិនបាច់គួរសំពេកទេខ្ញុំចង់ឲ្យលោកជួយកិច្ចការខ្ញុំម្យ៉ាងខ្ញុំធ្លាប់ធ្វើតកែមិនដែលស៊ីឈ្នួលណាទេមិនបាច់ជារឿងស៊ីឈ្នួលទេនេះជារឿងជួយគ្នាទៅវិញទៅមកខ្ញុំនឹងឲ្យថ្លៃឯងខ្ញុំដឹងពីកំណត់របស់លោកហើយលោកនិយាយមកចុះពេលឯងចេញលុយម្ដងម្ដងឯងយកតែប្រាក់ទេកាត់អ្វីអ្វីទាំងអស់ឯងត្រូវបោះចោលបើឯងយកមកខ្ញុំខ្ញុំនឹងឲ្យថ្លៃឯងក្នុងការ1500ដុល្លារឯងយល់ព្រមទេចោលខ្ញុំនេះមិនមែនចោលធម្មតាទេខ្ញុំត្រូវការប្រាក់ខ្ញុំមិនត្រូវការរបស់អ្វីផ្សេងៗទេតែបើខ្ញុំរួមដៃជាមួយលោកខ្ញុំប្រកាសជាខូចតាយើងដឹងថាឯងមិនយល់ព្រមបើជាយើងចាំឯងមកទីនេះបើមិនជាខ្ញុំមិនព្រមលោកគិតធ្វើឲ្យខ្ញុំបើឯងយល់ព្រមវាជាការល្អប្រសើរបើឯងមិនយល់ព្រមទេនោះកូនចៅខ្ញុំនឹងចាត់ការឯងឡងពួកឯងមិនទៅណាពួកឯងទាំងអស់គ្នាខ្វះការគួរសមចំពោះលោកឈិនហើយយ៉ាងម៉េចលិខិតសម្គាល់ខ្លួនមកសម្លឹកលោកឲ្យខ្លាយប្រមាណដុល្លារ500ហឹឥឡូវលោកឲ្យ3000ដុល្លារភ្លាមមកហេតុអីទៅយ៉ាងអស់6សម្លឹកឲ្យក្រុមបាមែនបាក់អស់លីបាក់អស់លីហើយអាបាប់ឯងគិតយ៉ាងម៉េចឥឡូវហ្នឹងហ៎យើងមិនត្រូវខ្លាចទេប្រយុទ្ធជាមួយវាទៅចោះអសងឯងគិតយ៉ាងម៉េចដែរយើងសុខចិត្តស្លាប់ទោះយ៉ាងណាក៏ដោយក៏យើងមិនធ្វើដែរកាលមិនចោះចាញ់ទេក្លាហានមែនហេហេសងគនណាចាំចាត់ចូលយីអូយ៉ាអូយ៉ាអាយអាយមើលអាយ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 បើកូនចៅរបស់ឯងមិនសហការជាមួយនឹងយើងទេលើកក្រោយយើងសម្លាប់ឯងទម្លាក់ចុះសមុទ្រអាម៉ាប់ឯងគិតយ៉ាងម៉េចឥឡូវហ្នឹងយើងត្រូវតែប្រឆាំងដាច់ខាតទៅស្លាប់មិនចោះចាញ់អើយយលែពួកឯងមិនត្រូវគេបាយពួកឯងមិនទាន់មានការជឿចាប់ទេហើយចាប់ពីស្អែកនេះតទៅត្រូវប្រមូលការសម្គាល់ខ្លួនមកវិញឲ្យអស់លឺទេមួយថ្ងៃមួយថ្ងៃ
អត់ចាមមែនអឺបាត់ខ្ញុំក៏បាត់ដែរកាតបាត់អត់មានអត់ខ្ញុំបាត់តាមខ្លួនមិញខ្ញុំបាត់ខ្ញុំបាត់តាមខ្លួនមិញលើកនេះខ្ញុំបាត់មែនតែមើលក៏លោកអតិការជិះថ្មីតែដកទៅបាទតែដកវាធ្វើអីនៅឈឺថែមហ្នឹងខ្ញុំក៏បាត់ដែរចាជួយរកខ្ញុំផងបាទខ្ញុំក៏បាត់មិនដឹងយ៉ាងម៉េចទេនេះខ្ញុំក៏ជួយរកខ្ញុំផងមានឯកការឡើងហ្នឹងអបងប្អូនប្រជាជនគេមកយកការរបស់គេឥឡូវ 100% រៀបចំហើយនៅរួចអស់ហើយទៅស្បង ឈប់លេងទៅធ្វើការណា ណែណាណា អ្នកណាគេណាគ្មានមនុស្សទេ អ្នកណាណា ញ៉ាំមិនណា បែកមេលពឺដៃហ្នឹងណា